ចាជម្រាបសួរពុកម៉ែមីងមាទាំងអស់សូមផ្ញើក្តីនឹករលឹកពីចម្ងាយផងហើយក៏សូមជូនវីដេអូនេះទៅដល់ពុកម៉ែមីងទាំងអស់ជំរាបនេះខ្ញុំអ្នកជំនាញហើយសូមជូនទៅបងប្អូនទាំងអស់គ្នាពី